Don't
សំរងសំរស្រីបងស្នាររំលងក្នុងចំណែកំព្រីកនឡងហួងមកគៀយូរឆ្នាំតាចង់ព្រមចាំចាំជួបThank you.
Oh,
Yeah.
Rosan
្រុកតាមរកសង្សារព្រោះស្រស់ជីវាធ្វើការនៅក្រុងសៀមរាបទៅបាត់យូរខែឬមានស្នេហ៍អូនមានស្នៀតធ្វើការនៅក្រុងសៀមរាបថាឆ្លៀតមកស្រុកមិនបានតែគេប្រាប់ងថាស្រស់ស្រីមុំអូនធ្វើការធំនៅក្នុងខារ៉ាអូខេបងខំស្វែងរករហូតបានជួបមាសមេអូនថាអត់ស្គាល់បងគេដេញស្នេហ៍អូនធ្វើបែបនឹងរីលើក៏ធ្វើឲ្យអូនលងសន្តិខ្នើយមុំឆោមយំអូនឈុំគេញហើយព្រោះមានទុកថ្មីចរណៃអូនឯងស្រុកខ្ញុំអ្នកទុកគ្រីមក្រំតែសុំដាំទៅឆោមឆ្លៃកុំវើរកបងបើស្នេហ៍ស្រងអូនអងក្លីព្រោះបងឆ្អែតចិត្តហើយវៃសុំទីនៅនឹងគេចបងបើស្នេហ៍ស្នងអូនអង